Tao chinh, anh yêu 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 tao ໃສ່ໃສ່ເລີຍໃບກະເຮົາໄວ້ບໍ່ໃສ່ດອກອ້ອຍຖອກມາເຮັດເທກະເຮົາຈັ່ງຊິ 1 2 3 ອ້າກ່ອນມືຊັ້ນຈົ່ງຫນ້າដាក់ໃຕ້ຫມົກຈົ່ງຫນ້າដាក់ໃຕ້ກະເຮົາຢືດຫນົກຢືດຫມົກມາທາງນີ້ລະອໍຫມົກບ້ອງລະອໍປັດປັດນີ້ຄືຄັງນັ້ນນີ້ຕະນົງຈິງຄືນີ້ຄືນີ້ແມ່ນຄືນີ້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 
tua ke wis tua wis angki papal sana papal niki mat kerap sing ba gelap nang kekal mah kal kal bejo at kae te ade de ni ning dak anu mah keng ni woi tai je ba hok de te ben ba nang mah sampai yaទៅដល់ហើយយើងមិនប្រវល់ប្រាប់នេះនេះកោអញ្ចឹងមកហ្នឹងហើយយើងទៅឈើមកមិនប្រវល់ដែរបាទប្រវល់ហើយប្រវល់ឈើហ្នឹងអាប្រវល់ឈើហ្នឹងអាខាងទៅក្រុមដល់ហ្នឹងយើងលើកឈើមកក្រុមស្មានជឿទៀតចូលថ្ងៃនេះថ្ងៃពុទ្ធថ្ងៃជប់ថ្ងៃជ័យបានស្រីសុខស្អាតរបស់ព្រះបារមីព្រះបារមីសេបានសេបានមានបារមីព្រះចាប់បានអីខាងណានិយាយដល់នេះទៅជិះទៅជិះយើងមកឈើហើយតែជិះយ៉ាងមកនេះខាងនេះមកបាទខាងនេះមកទៅឈើទៅលើទៅនេះបុកច្រាំងនេះមកពួកយ៉ាងនេះហូចទៅខាងនោះមិនមិនដាច់មិនដាច់អានេះនៅខាងនេះមិនត្រូវតែយើងតែមកសាយើងកាប់ចេះហើយកាប់ចេះរួចចេះទៅដល់ឈើចេះវិញយ៉ាងណាពីរអ្នកហ្នឹងណាណាមួយអ្នកអាងមកយើងដេកមកអើកុំនេះទៅដាក់អាលេអានេនេះទៅវាស្កប់ខាយចេះកុំអានណាទៅវាដកក្រើនហ្នឹងហើយមួយឈ្មោះទៅឲ្យវាដាក់នៅនោះវាអត់ចូលនេះមកមកដាក់ហៅនេះមុខនេះដកទៅដៃអូខេដៃជឿបើបានដកខ្សែចេញសិនចាំដល់កូនចាំដល់ណា
តោះរួយហ្នឹងរួយតោះតោះតុបតោះយ៉ាងនេះទី3ផតណាស់ដាក់ទៅមុខអោតោះវិញអាតោនោះបាច់ដែរខំវាបាទអូយនេះរបស់មានតម្លៃទី3ទីបាទទីនេះគាត់មួយដកមួយតិចតិចណាគាត់មួយដកមួយហើយដាក់ជាទីកាច់កោទៅអាបាទដាក់វាវាជាកាច់ហ្នឹងដាក់បាទយកមកទីនេះមកមានលអត់អីដល់ដល់បាច់ហើយបានតិចតិចតិចដល់ដល់ហើយមកម៉ៅនេះអត់ប៉ិនគ្នាតែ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 កាច់ដល់ហ្នឹងតិចណាស់កណ្ដាលនេះអត់ប៉ិនគ្នាវាឆោឆុំឈៀងវាចេញក៏អញ្ចឹងទៅដែរអូនលះអរិមកគាត់គាត់អមូនសុំកាច់អូកណ្ដាលនៅខាងនោះទាំងអស់ហើយទីឈប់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 អត់បានទេអរណាយកដាក់នឹងហ្នឹងណែដាក់បាយខាងនេះមកបាយខាងនេះអើតោះអត់ជួបមួយបាយហើយចាប់កាច់តារីគូមកចន្លោយ៉ាងកណ្ដាលទៅតូចធំមកមកដែរមកមកដាក់ទៅដាក់ទៅចូលនេះបណ្ដាទៅដាក់ទៅទៅផងហ្មងអើស្មែនដាក់ទូនេះដាក់អស់ផ្អែលនេះណាមួយទៀតមកមកកាប់ទៅទៅទៅឈប់ដល់អីចឹងបោកនៅណាហ្នឹងចាំហុយទៀតអានេះអត់ទេអានេះណាមកវាខុសគ្នាទុកឈប់ឈប់ទៅរហូតទៅទៅដល់ប្រកើដល់ប្រកើបាទណែមកដល់ហើយណែណែតាក់ណែតោះទៅទៀតទៅទៀតឲ្យគាត់ទៅនឹងថតអាស្រួលហើយមកអត់ឃើញមួយបាយទៀតទៀតបាទមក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 ណាពេលដល់ហើយតែមកទៀតតាតាហុយហុយទៀតមកទៀតញ៉ាំហើយទៅមកតាហុយអញ្ចឹងជប់នេះវាឈប់វាបានតតយដល់ណាស់ហើយបានត្រង់ហើយត្រង់ហើយតោះបានមួយទៀតដល់ហើយតោះបានលៃលៃតោះបានយើងកាត់តិចណាបងណាបាទបាទណាស់ໃສតិចមកកាយកលអស់សេរីសួរហ្នឹងដាក់ខាងមិនយកខ្សែជួយដល់គាត់ខ្សែហ្នឹងហើយទៅធប់បាទទេផ្ទាល់មកតែយើងលើកតែលើកគាត់ធ្វើឲ្យប្រឈមមកគាត់ឲ្យមានរបៀបទៅប៉ុណ្ណឹងបាន
មានតែជួយទៅក៏វាអីក្រោបងបងទៅនោះដាក់បានបែកក្រោផ្លាតបែកក្រោអត់អត់ទេអត់ទេបាច់បាច់ទេនេះយើងគាត់ត្រប់ពេញសុចិត្តឈើហើយឈើដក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 ត្រប់ទៅយើងនេះបើគាត់ទៅឡាំងនោះឡាំងឃើញឡាំងពីពួកឡាំងពួកឡាំងឡាំងកើតមកសានអោក៏បានគឺនេះឡាំងនេះខែបាត់តោណាទៅចាប់ដកវាវិញដកអេជិនសិនមកនេះបដាក់នេះនេះកណាត់នេះបានដែរគ្រូបាទកណាត់នេះក៏បានដែរនេះកណាត់នេះពូបានតបណាបាទបាទចាបាទពីមកបាទធ្វើធំនឹងនេះដាក់ថងក្រុមជ្រុងក្រុមជ្រុងវាយើងឈើទៅទៀតណោះកុំឲ្យវែងពេកមកជ្រុងអអានឹងទុកនឹងឬយកចាំអត់ទេយកចេញយកចេញចាំគាត់ហ្នឹងបាទគាត់មកកែងនេះពីកិច្ចទៅហ្នឹងហើយអូខេតោះរឿងដៃមកអូនឈើដៃហ៎អូនដៃមកអូនបងឲ្យជួយទុបអត់ចេញស្រីសាប់អូខេជួយចេញរកអំណាចចេះយើងហ្នឹងសៃអូសិសផ្លែឡេសិនអូខេហ្នឹងសៃដល់ជាងតាមហ្នឹងមកយកហ្នឹងមកអូខេហ្នឹងសៃខាងនោះអីណៃដៃអូនដៃខាត់ឯងវិញមកទៀតអត់ទឹកខាងហ្នឹងមកខាងហ្នឹងដៃមកទៀតយកកណាត់ចឹងហ្នឹងចាំទីមកអល់ជាមកមកអត់ទុកទុកខាងនោះនឹងទីហើយអោររញ៉ាំនេះតិចទៀតរួយតិចទៀតតិចទៀតខាងមុខខាងនេះហ៎តិចអត់ទៅតិចទៀតអើគៀកមកអាឡូវខាងនឹងដល់ដល់មកជាហៀងហើយចាំផ្ទៀងអីចេះរញ៉ាំក្រោយទៅហ៎មកផ្ទៀងទៅមុខណៃជុំផ្ទៀងទៅមុខអ่าអរហុញហុញគៀនអរហុញតិចតិចហុញណៃ